ចាសួស្តីកូនអរគ្នាឥឡូវយើងមកជួបគ្នានៅមកកណ្ដាលវិជាបន្តទៀតផងដែរឥឡូវនេះអ្នកគ្រូនឹងកំណែអំពីតម្លៃលេខតាមខ្ទង់ជូនកូនអរគ្នាផងដែរដែលសមិញយើងបានធ្វើលំហាត់សាឡើងវិញគ្រូបានដាក់ឲ្យកូនមែនអត់ចាអញ្ចឹងអ្នកគ្រូសុំកំណែទី1គឺចូលសរសេរចំនួនអញ្ចឹងគេឲ្យយើងសរសេរចំនួនឥឡូវយើងរាប់ទាំងអស់គ្នាចំនួនរបស់យើងចាក្រូចនេះមានប្រមាណចកោម1 2 3 3ចកោមហើយក្នុងមួយចកោមគឺមានចំនួន10 10 10ឥឡូវយើងមកបូកមកអញ្ចឹង10ចា10បូក10ស្មើម៉ាទៅចា10បូក10ស្មើនឹងចំនួន20មែនអត់ចា20ចា20 10បូក10ស្មើ20អញ្ចឹង20បូក10ទៀតស្មើម៉ាន20បូក10ទៀតស្មើម៉ាទៅកូនស្មើនឹងចំនួន30មែនអត់ដូច្នេះនៅកន្លែងនេះគឺយើងត្រូវបំពេញលេខ3 30មែនអត់អញ្ចឹងយើងលុបអីគេយើងលុបអាចំនួនដែលយើងបូកនឹងហើយយើងដាក់លេខប្រមាណទៅចាយើងបូកឃើញហើយគឺ30អញ្ចឹងយើងសរសេរលេខ30ចូលមកក្នុងលេខហ្នឹងនៅលើបន្ទាត់ហ្នឹងលេខ30គឺមានលេខ3និងលេខ0យើងអានថា3 30តើមើលមួយទៀតចាចែករបស់យើងតើមានចំនួនប្រមាណស្និត1 2 3 4 5 6ស្និតចែករបស់យើងគឺមានចំនួន6ស្និតកូនខេង6ស្និតហើយក្នុងមួយស្និតគឺមានចំនួន10អញ្ចឹងមានន័យថាយើងត្រូវកាប់បូកចូលគ្នាមែនអត់ចា10ឥឡូវយើងបូកមក10បូក10ស្មើប្រមាណទៅ10បូក10ស្មើនឹង20ចា20 20ហើយបូកឲ្យ10ទៀតស្មើនឹងប្រមាណទៅ20ថែម10ទៀតស្មើនឹង30ចា30 30បូកឲ្យចំនួន10ទៀតចាស្មើនឹងប៉ុន្មាន40 30បូកនឹង10ទៀតស្មើនឹង40 40បូកឲ្យ10ទៀតបូកឲ្យ10ទៀតស្មើនឹង50មែនអត់ចាបន្ទាប់មក50បូកឲ្យ10ទៀតស្មើមែនចា50បូកនឹង10ទៀតស្មើនឹងស្មើមែនទៅស្មើនឹង60ចាឬក៏យើងអាចរាប់បែបនេះក៏បានដែរ10 20 30 40 50 60យើងអាចរាប់បែបហ្នឹងក៏បានដែរព្រោះកូនរៀនរួចហើយរំលងម្ដង10ម្ដង10ហ៎បន្ថែមម្ដង10ម្ដង10កូនបានរៀនរួចហើយមែនអត់ដូច្នេះនៅកន្លែងបន្ទាត់នេះកូនដាក់លេខមែនគឺ60អញ្ចឹងយើងលុបអាកន្លែងនេះចាញ់សិនតើហើយយើងសរសេរលេខ60នៅទីនេះចាអញ្ចឹងសរសេរលេខមក60ចំនួនរបស់យើងគឺ60 60គឺមានលេខ6ហើយនិងលេខ0ចាឥឡូវបន្តទៅលំហាត់យើងបន្តទៀតចាកាលមានចំនួនប្រមាណចាមកចកោមគឺមាន10អញ្ចឹងមានចំនួនប្រមាណ1 2 3 4អញ្ចឹងយើងអាចរាប់ម្ដង10បានព្រោះយើងបូកចូលគ្នាមក10 10បូក10 20មានន័យថា10បូកឲ្យ10ស្មើនឹងចំនួន20មែនអត់ចា20 20បូកឲ្យ10ទៀតស្មើមែនស្មើនឹង30 30យើងបូកឲ្យ10នេះទៀតស្មើនឹងប្រមាណទៅ40ដូច្នេះកន្លែងនេះយើងបំពេញលេខ40គឺមានលេខ4ហើយនឹងលេខ0អញ្ចឹងគាត់អាចរាប់បាន10 20 30 40ចាបន្តទៀតចាតំពាំងបាយជូររបស់យើងមួយចកោមគឺមាន10តើមានចំនួនប្រមាណចកោម1 2 3 4 5 6 7ចកោម7ចកោមអញ្ចឹង7ចកោមយើងអាចរាប់ទៅចាម្ដង10ម្ដង10តើស្មើប្រមាណ10 20 30 40 50 60 70អញ្ចឹងយើងសរសេរកន្លែងនេះគឺលេខ70ចាកូនអាចផ្ទៀងផ្ទាត់បានដោយកូនបូកម្ដង10ម្ដង10ក៏បានដែរកូនអាចបូកមកចា10បូក10ស្មើនឹងបានទៅ20មែនអត់ចាបន្តមក20យក20បូកឲ្យ10ស្មើបានទៅ30 30បូកនឹង10ទៀតស្មើនឹង40ចាអញ្ចឹងយើងបូក10ចំនួនម្ដងហ៎ចា10បូក10ស្មើ20 20បូក10ស្មើ30 30បូក10ស្មើ40អញ្ចឹងយើងនៅ3ទៀតមែនអត់អញ្ចឹង40បូកឲ្យ10ទៀតស្មើមែនស្មើឲ្យចាបូកឲ្យ10នេះទៀតស្មើនឹង50អញ្ចឹង50យើងយក50នឹងមកបូកឲ្យ10មួយនេះទៀតស្មើមែនទៅគឺស្មើនឹងចំនួន60 60បូកឲ្យ10នេះទៀតចុងក្រោយនេះចាបូកឲ្យ10ទៀតស្មើនឹងចំនួនមែន
6 ថែម1ស្មើមិន7អញ្ចឹង0មក0ស្មើ0ដដែលមែនអត់ចឹងមានន័យហើយគឺ70គឺយើងសរសេរលេខ7ហើយលេខ0ចាឥឡូវទៅមើលលំហាត់ទី2បន្តទៀតទីនេះគឺចោសរសេរចំនួនក្នុងតារាងរួចបំពេញចន្លោះណាបំពេញចន្លោះនេះចំណុចកហើយហើយគឺឧទាហរណ៍ឥឡូវយើងមើលចំណុចខទាំងអស់គ្នាចំណុចខគឺខ្មៅដៃរបស់យើងចាមួយប្រអប់នេះគឺមានចំនួន10មួយប្រអប់មានចំនួន10ហើយមានចំនួន10អញ្ចឹងយើងសាក់បូកមក10បូក10ស្មើប៉ុន្មានទៅកូន10បូក10ស្មើនឹង20មែនអត់20 20យើងយកទៅបូកឲ្យ10ទៀតស្មើនឹងមែន3 30ដូច្នេះខ្មៅដៃយើងទាំងអស់គឺមានចំនួន3 30អញ្ចឹងយើងសេលេខ30នៅណានៅលើចាចន្លោះនេះចុចចុចនេះ30គឺមានលេខ3ហើយនិងលេខ0បន្ទាប់មកយើងធ្វើការបែងចែកខ្ទង់រាយខ្ទង់10ខ្ទង់រាយគឺលេខប៉ុន្មានទៅគឺលេខ0ចាខ្ទង់រាយគឺលេខ0យើងដាក់នៅចំខ្ទង់រាយហើយលេខ3នៅខ្ទង់10អញ្ចឹងយើងយកវាមកដាក់នៅក្នុងខ្ទង់10ចារួចរាល់ចាខ្មៅដៃរបស់យើងចាមាន3ប្រអប់ទៀតហើយអញ្ចឹងយើងអាចដឹងថា3ប្រអប់គឺស្មើនឹងប៉ុន្មាន10បូក10ស្មើនឹង10បូក10ស្មើនឹង20ចា20បូកឲ្យ10ទៀតស្មើនឹង3 30ឥឡូវយើងមើលអារាយវិញរាយមានប៉ុន្មាន1 2 3 4 5 6រាយគឺមានចំនួន6ទៀតអញ្ចឹង30បូកនឹង6ស្មើប៉ុន្មានកូន30ឲ្យតាម6ទៀតគឺស្មើនឹង35 36អញ្ចឹងយើងសរសេរលេខ36នៅទីនេះមកចាតោះមកយើងដាក់វាតាមខ្ទង់លេខ6នៅខ្ទង់អីខ្ទង់រាយអញ្ចឹងយើងសរសេរដាក់នៅខ្ទង់រាយលេខ3នៅខ្ទង់10ដាក់ចូលទៅក្នុងខ្ទង់10ចារួចរាល់ចុងក្រោយខចាខ្មៅដៃរបស់យើងប្រអប់នេះ10 10ស្មើនឹងប៉ុន្មានទៅចា10បូក10ស្មើនឹង20ហើយមើលខ្ទង់រាយម្ដងមើលខ្មៅដៃរាយរាយ1 2 3 45 6 7 8 5 9អញ្ចឹង20បូកឲ្យ9ទៀតស្មើប៉ុន្មាន20បូក9ស្មើ30ស្មើ25 9អញ្ចឹងយើងទៅសេលេខ29នៅទីនេះគឺមានលេខ2និងលេខ9បែងចែកចូលខ្ទង់លេខ9នៅខ្ទង់អីខ្ទង់រាយដាក់ចូលទៅក្នុងខ្ទង់ប្រអប់ខ្ទង់រាយលេខ2ចាលេខ2របស់យើងគឺនៅខ្ទង់10យើងសរសេរចូលទៅក្នុងខ្ទង់10ចារួចរាល់ហើយតើកូនមានបានធ្វើដូចជាអ្នកគ្រូអត់ចាចម្លើយដូចគ្នាអត់ចាបើសិនជាកំណែឡើងវិញកែឡើងវិញណាចាឥឡូវយើងទៅមើលសំណួរ quiz របស់យើងមិនសមមិញគឺអ្នកគ្រូឲ្យកូនអស់គ្នាអានចំនួនទាំង3នេះបានត្រឹមត្រូវឥឡូវយើងទៅមើលទាំងអស់គ្នាចំនួនទី1គឺមានលេខ2និងលេខ3តើយើងអានបានយ៉ាងដូចម្ដេចលេខ2លេខ3ចាលេខ3ខ្ទង់រាយលេខ2ខ្ទង់10ខ្ទង់10ស្មើនឹងប៉ុន្មានទៅ20មែនអត់ខ្ទង់រាយ3អញ្ចឹងអានថា23 23ចាទី2គឺមានលេខ4និងលេខ5លេខ5នៅខ្ទង់រាយមានតម្លៃស្មើ5លេខ4នៅខ្ទង់10មែនអត់មានតម្លៃស្មើនឹង40អញ្ចឹងយើងអាចអានបានយ៉ាងដូចដូចអានបានថា45 45ចាចុងក្រោយគឺមានលេខ6និងលេខ7លេខ7នៅខ្ទង់រាយយើងអានបានថាវាមានតម្លៃស្មើនឹង7លេខ6នៅខ្ទង់10វាមានតម្លៃស្មើនឹង60អញ្ចឹង67 65 67អរគុណចាដល់ឡាយនៅក្នុងថ្ងៃនេះវិញគឺយើងចូលដល់មេរៀនថ្មីតែម្ដងគឺមេរៀនទី18និយាយអំពីរូបិយវត្ថុកូនស្គាល់រូបិយវត្ថុមានន័យដូចម្ដេចទៅរូបិយវត្ថុសំដៅទៅលើក្រដាសប្រាក់លុយណាលុយចានេះគឺនិយាយអំពីប្រភេទក្រដាសប្រាក់រៀលរបស់យើងអញ្ចឹងប្រភេទក្រដាសប្រាក់រៀលរបស់យើងមានច្រើនប្រភេទណាមានចាប់ពី50 100រៀលចា200រៀលម៉ាន500រៀល1000រៀលកូនអ្នកគ្រូជឿជាក់ថាកូនតបចាយអញ្ចឹងកូនដឹងហើយចាអញ្ចឹងនេះគឺជាក្រដាសប្រាក់50រៀល50រៀល50រៀលចាបូកចូលគ្នាស្មើនឹង100រៀលចាការចំនួនអ្នកគ្រូនៅក្មេងៗគឺអ្នកគ្រូធ្លាប់ចាយក្រដាសប្រាក់ហ្នឹងចា50រៀលហ្នឹង50រៀលហ្នឹងពេលចំនួនអ្នកគ្រូហ្នឹងអាចទិញស្គរគ្រាប់បានមួយគ្រាប់អញ្ចឹងទៅដល់100រៀលអាចទិញបានពីរគ្រាប់អីចឹងទៅអញ្ចឹង50រៀលពេលហ្នឹងគឺមានតម្លៃច្រើនដែរចាអញ្ចឹង50រៀល50រៀលបូកឲ្យ50រៀលទៀតចា50រៀលទី1បូកឲ្យ50រៀលមួយទៀតចាចឹងស្មើប៉ុន្មាន0 + 0 0 5 + 5ស្មើនឹង10
អញ្ចឹងមានន័យថាលុយ150រៀលចំនួន2ទើបស្មើនឹងចំនួនលុយ100រៀលចាចាយើងមើលមួយទៀតនេះគឺជាกระดาษប្រាក់100រៀលចាមានសងខាងกระดาษប្រាក់100រៀលអញ្ចឹង100រៀលអាចទិញអីបានខ្លះចា100រៀលមានន័យថាច្រើនជាង50មែនអត់ចាដូច្នេះប្រមិញក៏បានរៀនជាមួយអ្នកគ្រូរួចរាល់ហើយអំពីกระดาษប្រាក់រៀលហ្នឹងមែនអត់បានស្គាល់กระดาษ50ហើយនឹង100ឥឡូវទៅមើលលំហាត់អំពីការទិញចាទិញហើយនឹងអាប់លុយមកវិញនៅលំហាត់របស់យើងចឹងលំហាត់របស់យើងទី1គេថាចូលវងលើអសតាំងกระดาษប្រាក់ចូលវងលើអសតាំងกระดาษប្រាក់กระดาษប្រាក់អីគេ50រៀលចាអញ្ចឹងតើกระดาษប្រាក់ពីរហ្នឹងកូនគិតថាមួយណាជា50រៀលជាកចាជាកឬក៏ជាខដែលជាกระดาษ50រៀលអញ្ចឹងកូនគូរង្វង់បើសិនជាកូនគិតថាអូខ្ញុំគិតថាกระดาษនេះនេះរូបនេះគឺជា50រៀលអញ្ចឹងគូរង្វង់លើហ្នឹងមកគូបានតែមួយណាពីរហ្នឹងតែបើសិនជាកូនថាអត់ទេខ្ញុំគិតថាខាងក្រោមខគឺជាกระดาษប្រាក់50រៀលអញ្ចឹងកូនលុបចាកូនលុបកចាញ់កូនគូលើលើខយល់បានចាមួយទៀតនេះដូចគ្នាគេថា100រៀលអញ្ចឹងកូនជ្រើសរើសមក100រៀលតើជាกระดาษកឬក៏กระดาษខអញ្ចឹងកូនជ្រើសរើសឲ្យគូដែរដោយខ្លួនឯងយល់បានឥឡូវទី2ក៏ចូលវងវត្ថុណាដែលអាចទិញបានចូលវងមានន័យថាគូរង្វង់លើវត្ថុណាដែលអាចទិញបានអញ្ចឹងទី1ចាបន្លែទី2សម្បត្តិចាហើយកុមារីម្នាក់នេះក៏កាន់กระดาษប្រាក់กระดาษប្រាក់ប៉ុន្មានទៅ50រៀលអញ្ចឹងសួរថាតើกระดาษ50រៀលរបស់គាត់នឹងអាចទិញនៅរូបកឬក៏ខបានមានន័យថាមានតម្លៃស្មើអាចទិញបានណាមានន័យថាលុយគាត់មានគ្រប់គ្រាន់អាចទិញនៅចារបស់កឬក៏របស់ខអញ្ចឹងបើកូនគិតថាជាកូនគាត់អាចទិញរបស់ខបានកូនគូលើកនឹងមកយល់បានបើសិនជាអាចទិញលើខអញ្ចឹងគូលើខกระดาษប្រាក់របស់គាត់ហ្នឹងណាចាមួយទៀតដូចគ្នាកុមារាម្នាក់នេះគាត់មានกระดาษប្រាក់100រៀលអញ្ចឹងសួរថាតើគាត់អាចទិញវត្ថុកឬវត្ថុខបានចាអញ្ចឹងគូរង្វង់លើនឹងមកមួយទៀតទី3គឺចំណោតចាចំណោតគេចង់ចោតសួរទៅកាន់យើងអញ្ចឹងនេះគឺជាផ្លែក្រូចចាមួយផ្លែមានតម្លៃ50រៀលមួយផ្លែចាក្រូចមួយផ្លែចាក្រូចមួយផ្លែហ្នឹងមានតម្លៃស្មើនឹង50រៀលអញ្ចឹងលុយរបស់គាត់មានមែនកូនរាប់មើល100ចាលុយរបស់គាត់មាន100ចាមាន50ទៀតអញ្ចឹងតើលុយរបស់គាត់មានប៉ុន្មាននេះ100ហើយ50បូក50ស្មើនឹង100ដែរអញ្ចឹងលុយរបស់គាត់សរុបគឺមានចំនួន200រៀលចា200រៀលអញ្ចឹងគេសួរថាតើសុកទិញក្រូចបានប៉ុន្មានមានន័យថាលុយរបស់គាត់ទាំងអស់ហ្នឹងណាអាចទិញផ្លែក្រូចបានប្រមាណអញ្ចឹងកូនគិតមើលទៅតើអាចទិញបានប្រមាណអញ្ចឹងចាប់ផ្ដើមធ្វើហើយសរសេរចម្លើយនៅទីនេះមកយល់បានចាមួយវិញទៀតនារីត្រូវអាប់លុយឲ្យផចំនួនប្រមាណចាលុយរបស់ផចាចំនួនប្រមាណទៅកូនចំនួន100រៀលលុយរបស់កុមារម្នាក់នេះគឺមានចំនួន100រៀលចាលុយរបស់គាត់មានចំនួន100រៀលអញ្ចឹងតែរបស់នេះគឺមានតម្លៃតែ50ហើយ150អញ្ចឹងគាត់ទិញអស់150ចាគាត់ទិញអស់150ហើយលុយគាត់100តើកុមារីម្នាក់នេះត្រូវអាប់លុយឲ្យកុមារាម្នាក់នេះប្រមាណអញ្ចឹងកូនចាប់ផ្ដើមធ្វើដែរមកសាក់កើតបន្តិចមើលត្រូវអាប់ប្រមាណចាអរគុណនេះគឺជាលំហាត់ដែលកូនត្រូវធ្វើឲ្យផ្ញើមកកាន់អ្នកគ្រូនៅក្នុងថ្ងៃនេះផងដែរចាអរគុណហើយថ្ងៃនេះគឺយើងក៏បានបញ្ចប់ត្រឹមនេះដែរហើយធ្វើឲ្យផ្ញើមកកាន់អ្នកគ្រូផងដែរអរគុណជម្រាបលា